ជំរាបសួរលោកគ្រូនិងសួស្តីមិត្តភ័ក្តិទាំងអស់គ្នាវីដេអូថ្ងៃនេះគឺជាមេរៀនថ្ងៃទី20 day 20ឥឡូវយើងចូលទៅចំណុចទី1 phonogram ថ្ងៃនេះយើងរៀនអំពីអក្សរ A ហើយនិង Y ដែលមានសំឡេងដូចអក្សរ AI ដែរគឺ A ឥឡូវយើងទៅមើលពាក្យទី1 A say D A day ពាក្យទី3 pay ចំណុចទី1ចាប់តែប៉ុណ្នេះយើងចូលទៅចំណុចទី2 blending ពាក្យទី1 say ជា verb ប្រែថានិយាយពាក្យទី2 day ជា noun ប្រែថាថ្ងៃពាក្យទី3 pay ជា noun ប្រែថាប្រាក់ខែបើជា verb ប្រែថាបង់ប្រាក់ពាក្យទី4 play ជា noun ប្រែថាការលេងកម្សាន្តបើជា verb ប្រែថាលេងពាក្យទី5 stay ជា verb ប្រែថានៅMay ជា noun ប្រែថាខែឧសភាជា verb ប្រែថាអាចពាក្យទី7 paid ជា adjective ប្រែថាដែលបង់ប្រាក់ហើយSunday ជា noun ប្រែថាថ្ងៃអាទិត្យgray on ជា noun ប្រែថាខ្មៅដៃផាត់ពណ៌ជា verb ប្រែថាផាត់ពណ៌ចំណុចទី2យើងចាប់តែប៉ុណ្នេះឥឡូវយើងចូលទៅចំណុចទី3 simple sentences ប្រយោគងាយយើងមើល sentence ទី1 In May the sun's rays stay all day In May the sun's rays stay all day In May the sun's rays stay all day នៅក្នុងខែឧសភាពន្លឺព្រះអាទិត្យនៅពេញមួយថ្ងៃនៅក្នុងខែឧសភាពន្លឺព្រះអាទិត្យនៅពេញមួយថ្ងៃ Sentence ទី2 I can play on the grass all day I can play on the grass all day I can play on the grass all day ខ្ញុំអាចលេងនៅលើវាលស្មៅពេញមួយថ្ងៃខ្ញុំអាចលេងនៅលើវាលស្មៅពេញមួយថ្ងៃ Sentence ទី3 I can crayon all day on Sunday I can crayon all day on Sunday I can crayon all day on Sunday ខ្ញុំអាចផាត់ពណ៌ពេញមួយថ្ងៃនៅថ្ងៃអាទិត្យខ្ញុំអាចផាត់ពណ៌ពេញមួយថ្ងៃនៅថ្ងៃអាទិត្យ Sentence ទី4 It is the day of rest and play
It is the day of rest and play. It is the day of rest and play. វាគឺជាថ្ងៃនៃការឈប់សម្រាកហើយនិងការលេងវាគឺជាថ្ងៃនៃការឈប់សម្រាកនិងការលេង Sentence ទី 5 It is the best of all. It is the best of all. It is the best of all. វាគឺជាថ្ងៃល្អបំផុតនៃថ្ងៃទាំងអស់វាគឺជាថ្ងៃល្អបំផុតនៃថ្ងៃទាំងអស់វាគឺជាថ្ងៃល្អបំផុតនៃថ្ងៃទាំងអស់បាទវីដេអូថ្ងៃទី20របស់ខ្ញុំសូមបញ្ចប់តែប៉ុណ្នេះសូមអរគុណ